impression for today or this weekend? This weekend's game, it's a game I'm looking forward to. I'm looking forward to facing a team that, of course, I know very well, but I know that they'll come here to win. It'll be a very open game. Both teams are going to try and win, so it should be an entertaining game for the fans. We've had two teams come here trying to frustrate us and play to steal a draw or maybe nick it on the counter attack, and they've done that, so it should be a different type of game and a game that we're looking forward to. ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តពួកក្រុមរបស់យើងនឹងជួបជាមួយនឹងក្រុមដែលគាត់មានគុណភាពលេងល្អខ្ញុំសប្បាយចិត្តដែលជួបក្រុមមួយដែលមកកីឡាដ្ឋានរបស់យើងគឺដើម្បីឈ្នះយើងហើយការប្រកួតនេះខ្ញុំសង្ឃឹមថាវានឹងល្អមើលសម្រាប់អ្នកគ្រប់គ្រងដោយការប្រកួតពីប្រកួតមុនយើងបានតែក្រុមមកលេងតែការពីវិស្ដាប់ហើយដើម្បីវាយបកប៉ុន្តែសប្តាហ៍នេះខុសដល់ថាស្វ័យនេះគាត់ជាក្រុមដែលមកលេងប្រយុទ្ធខ្លាំងអញ្ចឹងវានឹងល្អមកស្រាប់អ្នកគ្រប់គ្រងបាទជំរាបសួរខ្ញុំបាទសវចនាមកពីខាង CVS Sport មានសំណួរ2ចង់សាកសួរទៅលោកគ្រូបង្គោលនៃក្រុមទាំងពីរបាទហើយសំណួរទី1របស់ខ្ញុំគឺចង់សួរថាតើភាគរយឈ្នះការប្រកួតប្រមាណដែរសម្រាប់លោកគ្រូទាំងពីរបាទទាំងសំណួរទី1ភាគរយឈ្នះការប្រកួតហើយសំណួរទី2តើតើនឹងផលលំបាកអ្វីខ្លះក្នុងកំឡុងពេលនេះចង់និយាយថាក្នុងកំឡុងមានជំងឺវីរុស COVID-19 ហ្នឹងតើក្រុមទាំងពីរមានបញ្ហាលំបាកអ្វីដែរបាទ I don't know. You can never know if you're going to win, lose or draw, but the one thing I can guarantee is that the 11 players that are chose to start the game will give 100% to win for the jersey. ពួកយើងអត់អាចសន្យាមុនថានឹងឈ្នះប្រមាណភាគរយទេប៉ុន្តែអ្វីដែលខ្ញុំច្បាស់គឺ11អ្នកដែលយើងនឹងដាក់លេងពួកគាត់ពិតប្រាកដថានឹងខំប្រឹង 100% ដើម្បីឈ្នះ During this COVID pandemic, so what is your difficulty in organizing the team? Well, the main difficulty is, of course, we've been unlucky on 2 occasions we've had to quarantine for 2 weeks, and then when we come back shortly after that, we're in lockdown. But some of the players' situations were different in terms of what training they could do. Some players were able to run, for example, but every player was working hard at home in preparation for the league game. But you can train as much as you like at home, or you can go running, but there's nothing like football fitness. So we're looking forward to getting back to 100%. Pre-season was going so well for us, and it was the breaks from a footballing standpoint were a real shame. But of course, from the human side, we need to make sure everyone's safe and we can get out the other side of the virus safely. ការលំបាករបស់ខ្ញុំក្នុងការដឹកនាំក្រុមគឺដោយសារយើងជួបការធ្វើចាត់តលិស័កនៅផ្ទះដល់ទៅ2អាទិត្យតទៅពីយើងចូលមកប្រកួតវិញបានមកប្រកួតយើងក៏ជាប់ការបិទគប់ម្ដងទៀតឲ្យទៅពេលជាង3អាទិត្យដូចយើងដឹងហើយទោះបីជាយើងឲ្យកីឡាករក៏ខំប្រឹងហាត់ខ្លួនឯងនៅផ្ទះមិនក៏ដោយប៉ុន្តែកម្លាំងបានមកពីការហាត់នៅផ្ទះនិងការហាត់នៅលើទីលានជាមួយបាល់ទាត់គឺខុសគ្នាអញ្ចឹងដូចពេលយើងចូលមកពីការប្រកួតវិញកីឡាករខ្លះក៏គាត់មានកម្លាំងរត់បានទៅអ្នកខ្លះក៏មិនសូវ 100% អញ្ចឹងអានេះជាផលវិបាកសម្រាប់ក្រុមទោះបីជាយើងបានរៀបចំបានល្អក៏ដោយតាមពីបើកនៅការប៉ុន្តែដល់ពេលដែលយើងចូលវិញហើយយើងសម្រាប់ច្រើនបែបនេះគឺវាប៉ះពាល់ដល់បាល់ទាត់មែនទេគឺជាកម្លាំងបច្ចេកទេសតែទោះជាយ៉ាងណាពួកយើងនឹងខំប្រឹងដើម្បីប្រកួតនៅការលីកដែលយើងកំពុងចាប់ផ្ដើម For the past 2 games, we haven't won any game yet. So, do you think it's about team chemistry or about improvement that need to be done to win the game? There's many factors. I think last week particularly we played into our opponent's hands. They tried to
kill time a lot. We committed many fouls that allows them 30 seconds to kill their clock to take the free kick. And then of course the additional time doesn't replicate the time that should have been added on by the referee. I think decisions from the referees have gone massively against us in the first 2 games. Clear goal against Army. No one has touched the goalkeeper, the ball's gone in. The referees give a free kick. We have a clear penalty for the opportunity to go 2-1 up against Army. And it's mystifying that the linesman or the referee were the only 2 people in the whole stadium that didn't see it. But the players and I and the staff, we've discussed we can't leave it to the referees or to external factors. We have to look at ourselves and improve. We need to run more, get back to our values and principles, the way we want to play, which is physically very demanding. I'm aware we're just out of a lockdown, but we try to stick to the same values that has made us successful all throughout pre-season and of course in the Hun Sen Cup last year. បញ្ហាគឺមានច្រើនចំណុចឧទាហរណ៍ដូចជាការពីសប្តាហ៍មុនយើងបាក់ជាមួយក្រុមដែលគាត់ព្យាយាមអស់បន្លាយពេលវេលាច្រើនដើម្បីបើយកមួយបន្ទុកយើងឧទាហរណ៍ពេលដែលមានបាល់ពីនៃគាត់តែតែព្យាយាមអស់បន្លាយពេលវេលាដើម្បីយកបាល់មកលេងយូរហើយការពីប្រកួតជាមួយតបពួកយើងត្រូវបានអាជ្ញាកណ្ដាលគាត់លុបចោលគ្រាប់របស់យើងគ្រាប់ដែលខ្ញុំគិតថាគ្រាប់បាល់ទៅនោះគឺថាជាគ្រាប់បាល់ត្រឹមត្រូវរបស់យើងគួរតែទទួលបានហើយអ្នកទាំងអស់គ្នាក្នុងគណៈដ្ឋានឃើញទាំងអស់គ្នាលើកលែងតែអាជ្ញាកណ្ដាលឬអាជ្ញាកណ្ដាលខ្សែផ្ទាល់តែពួកគាត់គិតថាគ្រាប់បាល់របស់មិនត្រូវឲ្យពួកយើងប៉ុន្តែទោះជាយ៉ាងណាយើងអត់បន្ទោសទាំងស្រុងទៅលើអាជ្ញាកណ្ដាលទេពួកយើងនឹងខំប្រឹងធ្វើកែលម្អចំណុចខ្វះខាតខ្លួនឯងនិងខំប្រឹងរត់ប្រហែលច្រើនជាងនោះទៀតនៅលើទីលានហើយជាពិសេសពួកយើងកំពុងតែការខុសកីឡាករថាពួកគាត់ត្រូវលេងបែបណាដើម្បីឲ្យត្រូវជាមួយនឹងប្រព័ន្ធរបស់ខ្ញុំជាពិសេសពួកគាត់ធ្វើបានល្អការពីការបើកនៃការប្រហែលខែមុនហើយនឹងត្រឡប់ទៅការពៀនគាត់សម្ដេចគឺគាត់បានធ្វើជោគជ័យបន្តវិញហើយ Even if we lose this weekend game again, so how do you feel? It is a pressure for you or not? I don't think about losing this game. It hasn't crossed my mind. Our only focus this week has been to do what we can to win the game. But as a coach, we win or lose or draw. If we lose, it's down to the head coach. I'm coming into the job. I'm not unaware that នៅក្នុងចិត្តខ្ញុំខ្ញុំអត់បានសម័យគិតអំពីការចាញ់ប្រកួតនេះមានតែការឈ្នះនៅក្នុងចិត្តប៉ុន្តែជាធម្មតាក្នុងនាមជាការងារគ្រូវឹកដល់ពេលដែលលទ្ធផលអត់ល្អគឺគេតែសម្ដៅលើគ្រូវឹកតែខ្ញុំអត់សូវគាត់ចាំទេខ្ញុំគិតថាខ្ញុំមិនត្រឹងមកប្រណិបឈ្នះការប្រកួតទៅនេះ Yeah, football is a results business unless you're fixed on a longer term project, but for the majority of football clubs the head coach needs to bring immediate results, and I'm well aware of that. The clubs that you work in, more than likely you're going to need to win instantly. ដូចយើងបានដឹងហើយទូទៅក្រុមសម្រាប់លើពិភពលោកដល់ពេលដែលលទ្ធផលល្អគឺគេតែសម្ដៅលើគ្រូគាត់ឯងអញ្ចឹងអត់មានន័យចម្លែកទេអញ្ចឹងវាជាការទទួលខុសត្រូវរបស់ខ្ញុំដែរ Hi Connor, what is your impression for this Saturday game? Yeah, we're really looking forward to it. It's been a long time since we played a game and we're excited about it and cannot wait for it to happen. សំណួរសួរតើតើមួយចំណាប់អារម្មណ៍មុនការប្រកួតលោកគ្រូបានឆ្លើយថាយើងទន្ទឹងរកការប្រកួតនេះយើងរងចាំរយៈពេលជាយូរហើយយើងអត់បានលេងទេអញ្ចឹងយើងរំពឹងចាំការប្រកួតនេះមកដល់ឆាប់
So how many person think that you think you will win this game? I'm a professional football coach. Professional football coach's job is to prepare the team. I think predictions from club officials it's unprofessional and disrespectful. So I have 100% confidence in my team, but too much respect for our opponent to make a prediction. សំណួរសួរតើភាគរយឈ្នះការប្រកួតប្រហែលដែរលោកគ្រូឆ្លើយថាលោកគ្រូគាត់គឺជាគ្រូវឹកអាជីពអញ្ចឹងតួនាទីរបស់គាត់គឺរៀបចំការប្រកួតសម្រាប់ការប្រកួតជាផ្លូវការហើយអ្វីដែលតាក់ទងជាមួយនឹងការទស្សន៍ទាយលទ្ធផលគឺជាការងារមិនមែនវិជ្ជាជីវៈរបស់គ្រូវឹកអញ្ចឹងលោកគ្រូក៏មិនផ្ដល់อะไรនេះទេហើយអ្វីដែលរំពឹងទុកគឺគាត់មានជំនឿទុកចិត្ត 100% សម្រាប់ក្រុមទាំងមូលហើយគាត់រៀបចំឲ្យបានល្អសម្រាប់ការប្រកួតនេះ What is your difficulty during this COVID? From a fitness perspective, no real difficulty. Our players have been extremely professional working at home with the individual programs that the fitness coaches have given them. The difficulty is the sharpness. You don't get sharpness when you don't play games, and you cannot replicate in training over 10 or 11 days the sharpness that playing games brings you. So we're at a slight disadvantage in that Vizika have played a competitive game already, and that's our main difficulty, but we will do our very best. ចឹងក្នុងកន្លងពេលហ្នឹងតាក់ទងជាមួយកម្លាំងកាយសម្បទាដូចជាមានបញ្ហាទេដោយសារតែក្នុងកំឡុងពេលដែលយើងជាប់បិទគប់ហ្នឹងគឺកីឡាករក៏បានវឹកហាត់ផ្ទាល់ខ្លួនហើយក៏មានកម្មវិធីសម្រាប់វឹកហាត់នៅផ្ទះក៏ប៉ុន្តែអ្វីដែលបាត់បង់គឺតាក់ទងជាមួយនឹងភាពស្រួចស្រាវមុតស្រួចរបស់កីឡាករលេងលើទីលានយើងតាក់ទងមួយចំណុចនេះគឺយើងក៏បានលេងយូរហើយយើងចូលវឹកហាត់វិញ10ឬ11ថ្ងៃគឺយើងមិនទាន់បានទទួលអារម្មណ៍តាក់ទងជាមួយនឹងភាពស្រួយស្រាវឡើងវិញទេក៏ប៉ុន្តែវិសខាក៏បានលេងរួចហើយក៏បានលេងការប្រកួតក្នុងពានរង្វាន់ METFONE សប្តាហ៍ខាងអញ្ចឹងនេះជាផលចំណេញរបស់គាត់មួយដែរខ្ញុំសាវណាត់មកពីសារព័ត៌មានកីឡាក្នុងស្រុក Sport មានសំណួរមួយចង់សួរទៅកាន់លោក Connor Nester គ្រូបង្វឹកក្លឹបប្រកាន់រាជស្វាយរៀងបាទតើការផ្លាស់ប្ដូរការវិភាគពិសេសម៉ោងលេងនឹងជះឥទ្ធិពលដល់ក្រុមយ៉ាងម៉េចខ្លះហើយមកដល់ពេលនេះតើក្រុមរបស់លោកគ្រូបានកែតម្រូវសម្រាប់លេងកំឡុងពេលបាទការផ្លាស់ប្ដូរការវិភាគនេះបានកម្រិតណាស់ហើយបាទខ្ញុំមានតែមួយសំណួរនឹងបាទសូមអរគុណ Look, I've said this many times before, playing at 3:30, particularly in the hottest months of the year, it's unsafe for the players and it's not good for the product that is professional football in Cambodia because the players cannot play at their capacity. So the level actually looks lower than it actually is. The national team go to Bahrain, they play at 10 o'clock and I think 11:30 local time. There's a reason for that. When the World Cup is in Qatar, they moved it from normally being in June and July to January and February. It's common sense. We play a team that have floodlights, but we play at 3:30. I don't understand. But it will be the same for both teams. Unfortunately, it's just not really good enough, I think, for Cambodian football fans. ចឹងតាក់ទងជាមួយនឹងម៉ោង9នេះខ្ញុំបាននិយាយច្រើនដងហើយវានៅពេលដែលយើងលេងម៉ោងថ្ងៃក្តៅពេកគឺវាអត់មានសុវត្ថិភាពហើយវាអត់ល្អសម្រាប់បាល់ទាត់វាអត់បង្កើតលទ្ធផលល្អសម្រាប់បាល់ទាត់ជាពិសេសគឺការប្រកួតបាល់ទាត់លក្ខណៈអាជីពរបស់កម្ពុជាតែម្ដងអញ្ចឹងបានន័យថាបើសិនបើយើងលេងម៉ោងហ្នឹងគឺកម្រិតនៃការលេងគឺវាទាបជាងអ្វីដែលគួរតែមាននៅពេលដែលយើងលេងល្ងាចជាងហ្នឹងក៏ដូចជាក្រុមជំនួយជាតិកម្ពុជានឹងទៅលេងនៅប្រទេសបារ៉ែនអញ្ចឹងគេដូរទៅលេងម៉ោង10យប់អញ្ចឹងវាព្រៀបធៀបនៅម៉ោងនៅប្រទេសកម្ពុជាយើងគឺម៉ោង11ហើយដូច World Cup អញ្ចឹងគេដូរពីខែដែលលេងធ្លាប់លេងខែ6ខែ7អូខេគេដូរមកលេងខែ2វិញអញ្ចឹងជាពេលវេលាត្រជាក់ហើយក៏សម្រាប់ខ្ញុំមិនយល់ដែរសម្រាប់ពេលយើងលេងជាមួយគូប្រកួតដែលមានភ្លើងប្រយុទ្ធហើយគេមិនលេងក៏ប៉ុន្តែសម្រាប់ក្រុមទាំងពីរគឺដូចគ្នាបានន័យថាលេងម៉ោងហ្នឹងដូចគ្នាទាំងអស់គ្នាបាទជំរាបសួរលោកគ្រូខ្ញុំបាទឆនតិតមកពីខាង Sport Refresh ចង់សួរលោកគ្រូ3សំណួរបាទសំណួរទី1តើក្រុមលោកគ្រូមានគិតថាក្រុមលោកគ្រូមានប្រៀប
ឈ្នះទេបន្ទាប់ពីវិសាខាលេងមិនល្អទៅសោះពីប្រកួតកន្លងទៅដោយស្មើទាំងពីរប្រកួតហើយសំណួរទី2លោកហ៊ូគិតថាវិសាខាមានចំណុចបាទល្អត្រង់ណាខ្លះគួរឲ្យស្វែងរៀងបារម្ភបាទសំណួរទី3លោកហ៊ូគិតថាក្រុមលោកហ៊ូត្រឡប់មកហាត់វិញហ្នឹងគឺថាកីឡាករទាំងអស់ហ្នឹងគឺបាទមានកម្លាំងឬក៏ fitness ហ្នឹងល្អទេបាទបើប្រៀបធៀបទៅនឹងការប្រកួត3ប្រកួតដំបូងពីព្រោះថានៅពេលដែល lockdown ហ្នឹងគឺកីឡាករគាត់ហាត់ខ្លួនឯងអញ្ចឹងណាបាទអញ្ចឹងលោកគ្រូជួយប្រាប់ឡើងហ្នឹង I think the relevance of the games that happened before are the points on the table. So our games are relevant because we have 9 points. Their games are relevant because it means they have 2 points. But irrelevant in this game because it will start at 0-0. It's a new game and it's 2 good teams. ចឹងតាក់ទងជាមួយក្រុមទាំងពីរបើយើងមើលទៅតារាងបន្ទុកហើយលទ្ធផលហើយជាមួយការប្រកួតគឺយើង9បន្ទុកហើយវីសាខាពីប្រកួត2បន្ទុកនេះគឺជាតាក់ទងឲ្យពាក់ព័ន្ធជាមួយតារាងបន្ទុកក៏ប៉ុន្តែការប្រកួតដែលយើងនឹងប្រកួតនៅថ្ងៃស្អែកនេះគឺចាប់ដើមពីបន្ទុកគឺ0-0ដូចគ្នាចឹងវាអត់មានស្អីពាក់ព័ន្ធគ្នាជាមួយនឹងតារាងបន្ទុកសរុបទេ The strength of their squad. They have 2 good players in every position. They have a good mixture between very talented young players and very experienced players. And they can win a game in many different ways. They can score goals from lots of different situations and also defend with a lot of quality. So their strong points are all over the field. But I also think we're a strong team also. ចឹងតាក់ទងជាមួយក្រុមវិសាខាគឺក្រុមគេទាំងមូលគឺមានកីឡាករម្នាក់អាចលេងទៅ2តួនាទីផ្សេងគ្នាហើយគេមានកីឡាករប្រកបដោយទេពកោសល្យហើយក៏មានកីឡាករជាដែលមានសម្បូរដោយបទពិសោធន៍ហើយជាក្រុមដែលមានកីឡាករដែលអាចរកគ្រាប់បាល់បានពីគ្រប់តំបន់ទាំងអស់ហើយក្រុមការពារក៏បានល្អហើយនិយាយទៅគឺគេក្រុមល្អច្រើនមែនទែនសម្រាប់វិសាខាក៏ប៉ុន្តែខ្ញុំក៏គិតថាក្រុមខ្ញុំគឺជាក្រុមខ្លាំងមួយដែរ Physical fitness, yes, because they work so hard. But the fitness you get from playing games, like I already said, cannot be replicated in any way other than playing games. So it's a difficult period for all professional clubs to come back so quickly and play. But it's also the same for everybody. បាទសម្រាប់កម្លាំងតាក់ទងកម្លាំងរាងកាយគឺក្រុមទាំងមូលគឺអត់មានបញ្ហាទេក៏តែដូចខ្ញុំនិយាយច្រើនដងហើយដូចខាងដើមអញ្ចឹងគឺតាក់ទងជាមួយនឹងភាពរហ័សរហួនរបស់កីឡាករគឺបាត់បង់នៅពេលហ្នឹងហើយពេលត្រឡប់មកវិញភ្លាមយើងក៏អត់ទាន់អាចមានការប្រកួតគឺជានេះជាភាពខាតបង់មួយក៏តែអ្នកគ្រប់គ្នាគឺដូចគ្នាអញ្ចឹងទាំងអស់គ្នាក្នុងជ័យជំនះ3ប្រកួតបើកឆាក3ប្រកួតដំបូងនៅដើមរដូវកាលនេះឃើញថាប្រខណ្ឌរាជស្វាយរៀងពិតជាទទួលបានជ័យជំនះមែនប៉ុន្តែរបូតដល់ទៅ5គ្រាប់តើលោកគ្រូគិតថាប្រព័ន្ធការពាររបស់លោកគ្រូប៉ុណ្ណឹងល្អគ្រប់គ្រាន់ហើយនៅឬក៏មិនទាន់ល្អទេហើយប្រសិនបើលោកគ្រូគិតថាល្អហើយសូមហេតុផលផងហើយអ្វីបានជាលោកគ្រូគិតថាល្អប៉ុន្តែបើមិនទាន់ល្អទេតើលោកគ្រូនឹងមានវិធីសាស្ត្រអីយ៉ាងណាទៀតដើម្បីកែតម្រូវ People who know me will know I'm not a big fan of analysing after 3 games. I think it's not enough games to have a good analysis. But if I'm forced to analyse after 3 games, the first thing you must analyse is, did we win? And we played 3 games and won 3 times. That's the most important analysis. The next most important point is goal difference, because in a normal league, when we prepared for the start of this season, the league would be decided by goal difference. Last year head-to-head because the schedule changed, but the schedule has only changed since we broke. So I must analyse the first 3 games on how many points we got, and it's a 100% record. And what's our goal difference? And our goal difference after 3 games is better than the teams that have played 4 and 5 games. So I understand the point about our defending. We've received a lot of criticism about our defending.
we scored 6 goals in a game and everybody spoke about the one we conceded. So we expect to be held to a higher standard maybe than some other teams, and we're very thankful that we are being held to a higher standard, because when we score 6 everybody talks about the one we concede. ដូចអ្នកនរគ្នាដឹងហើយខ្ញុំជាអ្នកដែលចូលចិត្តវិភាគ3ប្រកួតដំបូងទេដូចខ្ញុំនិយាយច្រើនដងអញ្ចឹងពេលយើងលេងដល់10ប្រកួតយើងវិភាគយើងអាចប្រៀបធៀបគ្នាក៏ប៉ុន្តែអ្វីដែលខ្ញុំវិភាគគឺវិភាគថាធ្វើមិនឲ្យខ្ញុំឈ្នះការប្រកួតគេធ្វើរបៀបមិនឲ្យវិភាគធ្វើមិនឲ្យក្រុមយើងទទួលលទ្ធផលពីមួយប្រកួតទៅមួយប្រកួតអ្វីដែលខ្ញុំគិតគឺចម្បងគឺតាក់ទងជាមួយនឹងក្របបាល់ប្រៀបធៀបក្របបាល់ខុសគ្នាជាមួយនឹងគូប្រកួតនៅក្នុងតារាងដោយសារតែនេះគឺចប់រដូវកាលគឺច្បាប់គឺតាក់ទងជាមួយនឹងក្របបាល់គេរដូវកាលមុនផ្លាស់ប្ដូរ head to head គឺដោយសារតែមានបញ្ហាមួយចំនួនបានធ្វើការផ្លាស់ប្ដូរអញ្ចឹងតាក់ទងជាមួយក្រុមការពារយើងទទួលបានការរិះគន់មួយចំនួនតាក់ទងមួយចំនួនការពារខ្ញុំទទួលស្គាល់ក៏ប៉ុន្តែនៅពេលដែលយើងទាត់ចូលទីគូប្រកួត6គ្រាប់គេអត់ដែរនិយាយ6គ្រាប់នឹងច្រើនទេតែគាត់គេតែងតែរំលឹកតាក់ទងជាមួយមួយគ្រាប់ដែលយើងល្បីគ្រាប់អញ្ចឹងខ្ញុំក៏អរគុណដែរដែលគេតែងតែនិយាយធ្វើឲ្យក្រុមយើងទាំងមូលតែងតែលើកគុណភាពគោលយើងកាន់តែល្អជាងមុនដោយសារតែគេនិយាយតាក់ទងជាមួយគ្រាប់បាល់មួយគ្រាប់ដែលយើងល្បីហ្នឹង Thank you Connor